កម្ពុជាបានអនុម័តគម្រោងវិនិយោគ161គម្រោងជាមួយទុនវិនិយោគជាង3500លានដុល្លារក្រុមប្រឹក្សាអភិវឌ្ឍន៍កម្ពុជាឬហៅកាត់ថា CDC បានអនុម័តគម្រោងវិនិយោគថ្មី1គម្រោងពង្រីកផលិតកម្មចំនួន160គម្រោងដែលមានទំហំវិនិយោគសរុបជាង3500លានដុល្លារដែលអាចបង្កើតឱកាសការងារបានជាង12ម៉ឺនកន្លែងជូនប្រជាពលរដ្ឋ ក្នុងនោះគម្រោងវិនិយោគមានការកើនឡើងចំនួនដល់5គម្រោងខណៈទំហំវិនិយោគវិញកើនឡើងជាង48លានដុល្លារបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2021នេះតាមរបាយការណ៍ដែលក្រុមប្រឹក្សាអភិវឌ្ឍន៍កម្ពុជាផ្ដល់ជូនសារព័ត៌មានខេមបូដមីក្រុមការងារសារព័ត៌មានខេមបូដមីបានដឹងនេះដូចតទៅ ស្ថានភាពវិនិយោគនៅកម្ពុជាកាន់តែបង្ហាញនូវសញ្ញាណវិជ្ជមានបើទោះបីពិភពលោកបាននឹងកំពុងជួបនូវវិបត្តិជាបន្តបន្ទាប់ស្របពេលដែលរាជរដ្ឋាភិបាលបានដាក់អនុវត្តច្បាប់វិនិយោគថ្មីគួបផ្សំឱកាសរបស់កម្ពុជាដែលក្លាយជាប្រធានអាស៊ាននាឆ្នាំ2022នេះផងដែរ ជាក់ស្ដែងបើយោងតាមរបាយការណ៍ចុងក្រោយរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC បានបង្ហាញថានៅរយៈពេល10ខែក្នុងឆ្នាំ2022 CDC បានអនុម័តគម្រោងវិនិយោគលើគម្រោងថ្មីចំនួន162គម្រោងដែលមានទុនវិនិយោគសរុបជាង3500លានដុល្លារអាមេរិកក្នុងនោះគម្រោងវិនិយោគចំនួន36គម្រោងស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសដែលមានទុនវិនិយោគសរុប564លានដុល្លារ នឹងគម្រោងវិនិយោគចំនួន16គម្រោងស្ថិតនៅក្រៅតំបន់សេដ្ឋកិច្ពិសេសដែលមានទុនវិនិយោគសរុប7ពាន់លានដុល្លារអ្នកជំនាញក្នុងវិស័យវិនិយោគបានក៏សម្គាល់ឃើញថាស្ថានភាពវិនិយោគនៅកម្ពុជានាពេលបច្ចុប្បន្នហាក់កាន់តែមានភាពល្អប្រសើរក្រោយរដ្ឋាភិបាលកម្ពុជាដាក់ចេញនូវច្បាប់វិនិយោគថ្មីអង្គញ៉ាលំហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានបង្ហាញក្តីរំពឹងខ្ពស់ថាក្រោយកិច្ចប្រជុំកម្ពុជាអាស៊ានដែលទើបនឹង
thêm tiền xâm rạp nệ viên dục bị bỏ ra tế. Bà ta bọc nhà lầm hên sổ bệ đại Campuchia ăn vật cách prom priêng pin dịch cam xe rây Campuchia chấn, Campuchia cổ rế nâng cách prom priêng o sập, nâng cả đại ăn vật cho bác viên dục thâm mấy nơi tài miên phiếp tiện tiên viên dục cân ở mọc viên dục nơi Campuchia bằng thêm tiền. Giả nàm mấy xâm rạp cổng viên dục cân bị bỏ ra tế đại ban mọc viên dục nơi Campuchia phía chán. Trở ban ọc nhà lầm hên cọt xâm cố khơn tha miên viên dục cân đại mọc bi bỏ ra tế chấn cho bốn cổ rế nâng thái chế đàm. ការវិនិយោគរយៈពេលដ៏ខែនៅទីកម្ពុជាយើងឃើញថាមានការកើនឡើងមកគួរឲ្យកត់សម្គាល់ក្នុងការវិនិយោគខ្ញុំជឿថាក្រោយកិច្ចប្រជុំកម្ពុជាអាស៊ាននេះដែលកម្ពុជាទទួលបានកិច្ចចំណុចភាពនិងភាពប្រកបដោយសន្តិភាពសុវត្ថិភាពនិងសុខុមាលភាពសង្គមដែលអាចគ្រប់គ្រងកូវីដបានដោយជោគជ័យនេះខ្ញុំជឿថានៅតែមានភាពតេទៀងវិនិយោគមកកាន់ប្រទេសកម្ពុជាយើងចឹងតាមរយៈកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធ
ក៏ដូចជាអសបហើយនឹងច្បាប់វិនិយោគថ្មីដែលយើងកំពុងដាក់អនុវត្តនេះនៅតែមានភាពតាក់ទាញវិនិយោគមកកាន់ប្រទេសកម្ពុជាយើងអញ្ចឹងនៅលើវិស័យផ្សេងៗហើយចំពោះការវិនិយោគវិញយើងឃើញថាក៏មានបណ្ដាប្រទេសដូចជាជប៉ុនកូរ៉េហងតំបងក៏ដូចជាជិនក៏ដូចជាវៀតណាមថៃនៅតែមានការចុះបញ្ជីវិនិយោគនៅក្នុងប្រទេសកម្ពុជាយើងដែលមានប្រទេសផ្សេងៗមួយចំនួនទៀតបាទដូច្នេះខ្ញុំគិតថានៅតែមានកំណើនក្នុងការតាក់ទាញវិនិយោគសម
វឌ្ឍកម្ពុជាបានអនុម័តចំនួន161គម្រោងនៅរយៈពេល10ខែឆ្នាំ2022នេះភាគច្រើនជាគម្រោងវិនិយោគដែលស្ថិតនៅក្នុងវិស័យឧស្សាហកម្មមានចំនួនរហូតដល់143គម្រោងរីឯវិស័យហេដ្ឋារចនាសម្ព័ន្ធនិងផ្សេងផ្សេងមាន8គម្រោងដែលវិស័យកសិកម្មកសិឧស្សាហកម្មវិញមានចំនួន7គម្រោងនិងវិស័យទេសចរមានចំនួន3គម្រោងកម្ពុជាបានឈរនៅលំដាប់លេខរៀងទី1ដែលមានការវិនិយោគច្រើនជាងគេនៅកម្ពុជាក្នុងរយៈពេល10ខែក្នុងឆ្នាំ2022ខណៈចិនឈរនៅលំដាប់ទី2ថៃជាប់ចំណាត់ថ្នាក់លេខ3និងជប៉ុនស្ថិតនៅលេខរៀងទី4នេះបើយោងតាមរបាយការណ៍របស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា